ជម្រាបសួរសួស្តីទៅដល់អ្នកទាំងអស់គ្នាខ្ញុំ BSL ស្ដាប់វីដេអូមើលសំឡេងខ្ញុំម្ដងទៀតហើយយើងត្រឡប់មកវិញជាមួយនឹង Minecraft Mode ហើយដូចជាអ្នកគ្នាបានដឹងចឹងគឺថាខ្ញុំបានបាត់មុខមួយរយៈគឺមួយរយៈធំគួរសមដែរដូចជាខ្ទង់6 7ខែ8ខែអីហ្នឹងគ្នាយើងគឺថាយូរមែនតើហើយកាលពីដូចជា2 3ថ្ងៃមុនហ្នឹងខ្ញុំបានតេស្ត live គ្នាប៉ុន្តែតេស្ត live ហ្នឹងដូចតេស្តឲ្យអ្នកគ្នាតឹងត្រង់ចឹងអ្នកដែលបានមើល live ខ្ញុំបានដឹងគ្នាចឹងគឺថា live មួយនឹងតដាប់តដួសមែនតើហើយសូម្បីតែ comment ក៏អត់មាន comment ឲ្យអ្នកគ្នា comment ដែរខ្ញុំ live ទាំងអង្គុយនិយាយម្នាក់ឯងតែម្ដងអញ្ចឹងទៅ live មួយហ្នឹងខ្ញុំបិទ live ចោលអ្នកគ្នាបិទ live បិទ live ហើយបើក live ម្ដងទៀតចង់បើកទៀតក៏បើកអត់រួចដែរ OK អញ្ចឹងយើងត្រឡប់មកវិញហើយហើយ mod គឺខ្ញុំមានច្រើនតទៀតសម្រាប់ចែកជូនអ្នកនរគ្នាអញ្ចឹងកុំបារម្ភអីសម្រាប់គ្នាយើងដែលលេង Minecraft ចូលមក channel របស់ខ្ញុំហើយ subscribe ឲ្យហើយទៅព្រោះមាន mod ច្រើនទៀតដែលខ្ញុំនឹងត្រូវចេញឥឡូវកុំឲ្យសូនសាញ់យូរកុំឲ្យថាខ្ញុំនិយាយច្រើនបាទមិនទីជាងអីយើងចូលទៅតាមដានជាមួយនឹងការ review នៃ mod ថ្មីរបស់ខ្ញុំទាំងអស់គ្នាOK អឺខានធ្វើយូរចង់ភ្លេចអ្នកគ្នាខ្ញុំមិនមែនត្រូវធ្វើអញ្ចឹងទេខ្ញុំត្រូវណែនាំប្រាប់ពីឈ្មោះ mod មុនណាកាលពេលក្បាល intro អឺក្បាល intro ចុយក្បាលវីដេអូហើយ intro មានន័យខុសគ្នាអើយអឺវាតាក់ទងជាមួយនឹង mod ធ្នូអ្នកទាំងអស់គ្នាហើយខ្ញុំបញ្ជាក់អ្នកគ្នាឃើញម៉ៅនឹងមិនមែនខ្ញុំលេងនៅលើកុំព្យូទ័រនោះទេគឺខ្ញុំលេងនៅលើទូរស័ព្ទនោះទេតែគ្រាន់តែខ្ញុំ connect ជាមួយនឹងម៉ៅនេះគឺវាមានជាមួយនឹងធ្នូច្រើនគួរសមដែរមើលផែ23ហ្នឹងឯងអ្នកនេះខ្ញុំយកមកចំនួនខ្ញុំតេស្តអ្នកនេះបាទនេះគេ Blaze bow អញ្ចឹងបានន័យថាព្រួយ Blaze អ្នកនេះ Blaze ហ្នឹងខ្ញុំអត់ដឹងថាអីគេហងអូឆេះអ្នកនេះ Blaze គឺឆេះអឺខ្ញុំបញ្ជាក់អ្នកនេះនេះគឺ version 1.21តែគ្រាន់តែខ្ញុំដាក់ shader ទៅវាអត់ work គ្នានេះវានៅតែប៉ុណ្្នឹងដាក់ shader ទៅអត់ចេញទេតែ mod អីដាក់ដើរដំណើរការធម្មតាអត់យល់អ្នកគ្នាយើងអត់យល់ទេអូនេះបាញ់អស់នេះបាញ់អាហ្នឹងឯងអាហ្នឹងដូចជាបាញ់ទៅអត់ងាប់អាងាប់ដដែលអាហ្នឹងឯងសាថ្មីក្នុង version ហ្នឹងនេះអ្នកគ្នាមើលមើលព្រួយហ្នឹងមើលអាពេលទាញទៅលយអ្នកគ្នានេះលយគួរសមនេះតែអូអាមួយនោះបាញ់ចំអត់ងាប់គ្នាពិបាកឲ្យអ្នកគ្នាមើលទៀតដឹងទៅពេលទាញទៅមានអារម្មណ៍ថាវាវាស្អាតអ្នកគ្នាព្រួយហ្នឹងវាលយនេះ diamond នេះវា damage វា20ជុំអ្នកនេះអានេះអាពេលយិតទៅអត់ឃើញ animation ឲ្យនេះផងហ្នឹងអូគ្រាប់អូនេះឃើញតែអ្នកនេះមិញវាអូដោយសារយើងអត់បាញ់អីទេអូអ្នកគ្នានេះអាពេលតោងគ្រាប់ទៅលយនេះនេះអូម៉ែព្រួយអស់នេះលយលយនេះនេះអានេះ Ender Bow Ender Bow ហ្នឹងយើងយកគេយកពងនេះធ្វើមែន Ender Pearl អ្នកទាំងអស់គ្នាអាអានេះគឺយើងអាចអាចឲ្យយើង teleport បានណានេះអ្នកគ្នាឃើញអត់អ្នកគ្នាឃើញខ្ញុំ teleport មកជាប់នៅដើមឈើអត់ចាំមើលនេះចាំមើលឥឡូវខ្ញុំនៅកន្លែងនេះកន្លែងហ្នឹងចាំមើលខ្ញុំយិតវាមកតំហឹងយ៉ាងហើយយើងបាញ់ទៅវា teleport អ្នកគ្នាឃើញអត់ចាំមើលខ្ញុំ teleport ទៅកន្លែងផ្កាលឿងលឿងអត់មានកាត់តទេអ្នកគ្នាយើងនេះអូហួសអ្នកគ្នាហួសឥឡូវយើងចូលមកកាន់បន្ទាប់ expensive bow អាហ្នឹងអត់ដឹងត្រូវយកអីគេក្រាស់ទេ damage 12ទេអ្នកគ្នាអូផ្ទុះអ្នកគ្នាផ្ទុះផ្ទុះផ្ទុះនេះយើងបាញ់ធម្មតាជាក៏ផ្ទុះដែរយើងមិនចាំបាញ់ទៅត្រូវ enemy ទេយើងបាញ់ធម្មតាជាក៏ផ្ទុះដែរគ្នាយើងអឺអានេះប្រហែលជាវាធ្វើមកពី TNT គ្នាយើងផលិតជាមួយនឹង TNT អានេះឥឡូវយើងចូលមកបន្តទៀត glowstone glowstone bow អូនិយាយទៅស្អីគេអានេះ glowstone ហ្នឹងវាមិនភ្លឺត្រត់គ្នាយើងមើលខ្ញុំបាញ់ឈាមឈាមតិចពេកទេសេះអឺកោវាអត់មានអីដែលថាឈាមតានឲ្យយើងបាញ់ទេ glowstone នេះអត់មានអីផងតែមើល damage damage វាតែ10ទេគ្នាយើងអត់អីទេនេះ gold ព្រួយមាស damage 12អាពេលជួនកាលវាចេញ animation យិតឲ្យមើលអ្នកនេះតែពេលខ្លះទៅវាអត់យិតអីនេះអ្នកនេះឃើញអានេះអត់វាយិតឲ្យមើលបាញ់ឈាមប៉ុណ្ណឹងបាញ់ចង់ត្រូវអានេះ heal bow អូបានន័យថាព្រួយ heal នេះអាពេលបាញ់ទៅយើងជាប់ effect យើងជាប់ effect heal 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 ខ្លួនយើងនៅចំហៀងខ្ញុំកាត់ខ្ញុំកាត់ជាតម្រងខ្ញុំកាត់ជាតម្រងនេះអ្នកនេះខ្ញុំកាត់ជាតម្រង YouTube ចឹងអ្នកនេះអាចនឹងមើលអត់ឃើញទេ អានេះយើងបាញ់ enemy យើងនេះនេះអ្នកគ្នាឃើញ effect load អត់យើងបាញ់ត្រូវ enemy effect load heal យើងគឺជា ice bow ឬក៏ព្រួញតកអូជាប់ហើយជាប់ហើយជាប់មិញវាអត់ចេញអ្នកគ្នាបាញ់ទៅចំទៅកកកកជាប់ទេអឺអេជាប់អឺជាប់អេអឺជាប់ជាប់ខ្ញុំស្មានជាប់ខ្ញុំអ្នកនេះតែឆ្ងាយតិចចឹងលោតជិះវាលើលឹបជាប់ហើយអ្នកនេះឃើញអ្នកគ្នាមើលហ្មងឲ្យយូរតិចអ្នកនេះ Iron Bow ហើយអានេះនៅឡើង13អឺពេលយប់ល្មមពេលយប់អញ្ចឹងខ្ញុំត្រូវការដើម្បីបាញ់ពួក monster ពេលយប់អ្នកគ្នាខ្ញុំយក night vision night vision មួយយើងបើក night vision អ្នកនេះខ្ញុំ record អត់បើកកង្ហាលទេណាបើសិនជាខ្ញុំ record បើកកង្ហាលខ្ញុំអាចនឹងពិបាកកាត់តវីដេអូខ្ញុំអាចនឹងពិបាកកាត់តវីដេអូអញ្ចឹងទៅខ្ញុំសុខចិត្ត record អត់បើកកង្ហាលទេនៅក្នុងបន្ទប់គ្នាយើង OK ណា monster ចេញមក monster មួយណាចេញមកខ្ញុំតេស្តព្រួញតេស្តគ្រាប់របស់ខ្ញុំ OK skeleton ហ៎ប្រើព្រួញហ៎ knock back ឲ្យមើលម៉ែមកខ្ទាតអឺខ្ទាតដល់ creeper មិញទៀតនេះនេះអូអឺម៉ែអ្នកគ្នានៅនៅនៅមកជុំនឹងខ្ទាតខ្ទាតសឹងទាំងអស់ហ្មងអ្នកគ្នាចាំមើលផ្លឹបនោះខ្ទាតសំប៊ីខ្ទាតខ្ទាតអានៅគៀនវានឹងទៅទៀតអ្នកគ្នាចាំមើលអានេះនេះខ្ទាតអានេះទៀតនេះអ្នកគ្នាឃើញអត់ស្អីគេនេះវា load effect ស្អីគេលើ damage បានអ្នកគ្នា damage damage 12ទេតែអែមកគេឡាពីឡាពី damage ដល់14អ្នកនេះ14នេះបាញ់អានេះ2គ្រាប់អូបាញ់បាន3គ្រាប់អ្នកនរគ្នាអញ្ចឹងបាន damage វា16ចាំមើលក្លុបអូមកគ្រាប់ទៅតែម្ដងឥឡូវយើងតេស្ត creeper ម្ដងទៀតមិញផ្លឹបអត់ងំទេមកគ្រាប់ skeleton មកគ្រាប់ក៏ដាញ់នៅបោយើងសង្ស័យបាញ់ទៅម៉ាញនេះអូអានេះព្រួញធ្នូសម្រាប់អ្នកម៉ាញឯគ្នាយើងអូម៉ាញទៅចេញប្រឡោះចឹងចឹងហ្មងអានេះស្អីគេ shocker shocker bow shocker box ហ្នឹងមែនអូផ្ទុះ shocker ផ្ទុះហើយអូផ្ទុះផ្ទុះហើយហោះទៅលើដូចអានៅក្នុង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 ភពនេះអស់អ្នកគ្នាអានៅក្នុងភពនេះអស់ចាំមើលនេះឡើងទៅលើឡើងទៅលើផឹកទឹកថ្នាំអីចុះមកវិញនេះគឺជា slime ball ខ្ញុំតេស្តនៅក្រោមអា slime ball អត់មានអីចឹងព្រួញធ្វើដល់ slime ហើយ slime គេលោតខ្ពស់អត់មានអីផងអ្នកមានអីផងអ្នកដាក់ឈ្មោះអូនេះអ្នកនេះពេលបាញ់ត្រូវ enemy มันវា load effect គឺសំណាញ់ពីងពីងច្រើនយកតែម្ដងបើបាញ់យើងបាញ់ធម្មតាវាអត់ load ទេគ្នាយើងអញ្ចឹងបាទគេថាព្រួញធ្នូធ្នូព្រួញធ្នួញព្រូធ្នូអស់នេះអែអានេះស្ពងហ៎ចូលមួយទៀតមកអត់វា load ទេវាអត់ដាច់យកនេះអឺវាដាច់យកនេះនេះបើវាអត់ដាច់អត់អីចាំមើល creeper នោះអើយទៅបាត់ហើយជួយទៅរកគ្នាណាទៀតទៅអានេះ stone bow damage រហូតដល់13នេះគ្នាអានេះវាដូចតបោធម្មតាយើងដដែលទេតែគ្រាន់វាធ្វើចេញពីថ្មហើយនេះអឺ counter counter ឯអានត្រូវឲ្យខុសអ្នកគ្នាបើអត់អីទេត្រូវខុសអ្នកគ្នាអធិស្ឋានខ្ញុំផងអឺយើងចូលមកកាន់ធ្នូចុងក្រោយបំផុតគឺ Wither Bow ធ្នូ Wither អ្នកគ្នាផ្ទុះដោយដែលយើងដឹងហើយ Wither គឺផ្ទុះហ្នឹងឯងខ្ញុំបាញ់ចំមកផ្ទុះហ្នឹងអូបាញ់ចំជាប់ពឹសបើយើងបាញ់អត់ចំផ្ទុះចេះឥឡូវឥឡូវឥឡូវគិតចេះបើសិនជាយើងបាញ់អត់ចំវានៅជាប់ពឹសអត់ណានេះខ្ញុំខ្ញុំសាកអត់ជាប់ទេតែបើយើងបាញ់ចំនៅជាប់ពឹសអ្នកទាំងអស់គ្នានៅជាប់ពឹសវាអាចហ្នឹងហើយអ្នកនេះអញ្ចឹងចំពោះការ review នៃ mod នេះគឺមានតែប៉ុណ្្នឹងទេវាយូរដែរគ្នាយើងគឺ6ទៅ10នាទីអីដែលខ្ញុំអង្គុយ record វីដេអូមួយនេះសង្ឃឹមថាអ្នកគ្នានឹងចូលចិត្តហើយកុំភ្លេចជួយចុច like ក៏ដូចជា subscribe ឲ្យខ្ញុំម្នាក់មួយផងជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅក្នុងវីដេអូថ្មីបន្តបន្ទាប់ក៏ដូចជា mod ថ្មីជាមួយនឹងខ្ញុំ BSL Gaming។